าพ่ายខ្ញុំជាមួយនឹងមិត្តរួមការងាររបស់ខ្ញុំបានចាប់ផ្ដើមការប្រជុំមួយនៅពេលព្រឹកខ្ញុំត្រូវរៀបចំអាហារថ្ងៃត្រង់ជាមួយនឹងម៉ាក់ការញ៉ាំអាហារនឹងជជែកគ្នាលេងជាមួយនឹងមិត្តរួមការងាររបស់ខ្ញុំការសម្រាកពេលថ្ងៃនៅក្នុងផ្ទះត្រជាក់ពិតជាស្រួលខ្លួនណាស់ការងារមួយនៅក្នុងថ្ងៃនេះគឺត្រូវបានបញ្ចប់ជីវិតខ្ញុំមានភាពកាន់តែងាយស្រួលព្រោះតែកម្លាំងភ្លើងមានស្ថិរភាពពួកយើងទាំងអស់គ្នាកំពុងតែតស៊ូប្រឹងប្រែងដើម្បីផ្ដល់កម្លាំងភ្លើងដែលមានស្ថិរភាពដល់ប្រទេសកម្ពុជា